สุดได้เนี่ยแต่ก็กันนี่หนึ่งครั้งไงนี่ยังมันช่างเงี้ยเป็นปอยำให้ขืนซ้ำเลยยำเมียนนี่ยำเมียนนิ้วโอ้ยโอ้ครั้งเป็นเต้นหมอนักเงี้ยบ่เยอะนะหลังสระมาต่อมาตีดยำเมียนกลมเป็นปอตุยเนี่ยมากระแชงโอ้ยหลังโอ้ตัวน้องจังยำเป็นเต้นหมอกันนะมาต่อมาตีดปลายวิ่งยำเมียนสลัดตึ้มกระหอมตึ้มซอมาเตะให้ยังจะสะนี้ยำเมียนใบมันจ้าสำหรับยำมันเลี้ยงเงี้ยวต่อlấyจับดาวช่วยจะมือยำจากอะไรนี้แต่บองแล้วยำจับดาวเลี้ยงเงี้ยวเนี่ยวิสอาร์ซันนี่ยำดับใบจะมือเงี้ยวน้ำมันบ่อยเงี้ยวยืนนั่งเลี้ยงเต้วิหัตสะอาดตอมเตี้ยยำจับดำโยตักสดาจะโจตะขนมเงี้ยวตรำเรียงอย่าเป็นมาแผลดมั้งตอมเตี้ยยำจับดำเรียงเป็นป๊อ
ហ្នឹងខ្ញុំចាប់ផ្ដើមដាក់ស្រុះងាវឥឡូវនេះខ្ញុំចាប់ផ្ដើមលើកវាចេញហើយបន្តមកទៀតខ្ញុំចាប់ផ្ដើមលីងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់ខ្ទឹមខ្ទឹមនេះឈ្ងុយហើយឥឡូវខ្ញុំចាប់ផ្ដើមដាំថៅស៊ុបស្ករសទឹកត្រីទឹកប្រេងខ្យងជាទឹកចូលបន្តិចដាក់ប៉េងប៉ោះចូលអូយក្លិនវាឡើងឈ្ងុយមកហ្មងត្រូវជាល្មមហើយឥឡូវហ្នឹងខ្ញុំដាក់ងាវចូលម្ទេសហើយនឹងស្លឹកខ្ទឹមអូយក្លិនវាឡើងឈ្ងុយមកហ្មងនេះងាវឆាពេញប៉ោះរបស់យើងឆ្អិនហើយតោះភ្លក់ជាមួយខ្ញុំទាំងអស់គ្នាអូឡើងតំណងចង់ញ៉ាំខ្លាំងមែនតើហ្មងណានេះហើយនិយាយក្លិនវិញឡើងឈ្ងុយមកហ្មងណែនេះអូយក្តៅហុយហុយចឹងញ៉ាំទៅឡើងដឹងតែឆ្ងាញ់ហ្មងជាតិសាហាវមែនតើឡើងឆ្ងាញ់ហ្មងណាឆ្ងាញ់ខ្លាំងមែនតើហើយងាវយើងឡើងស្រស់ស្រស់មកហ្មងណានេះយើងញ៉ាំពេញប៉ោះម្ដងជូរអែមមួយជាតិហ្នឹងឆ្ងាញ់ខ្លាំងណែឆ្ងាញ់ខ្លាំងណាសក់របស់យើងឡើងស្រួយប្រៅហ្មងតាក់ឆាយើងឆ្ងាញ់ខ្លាំងមែនតើជូរអែមឡើងឆ្ងាញ់ហ្មងណាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ